តចរិតទាំង13ដើម្បីបង្កើនទំនុកចិត្តដល់អ្នកដទៃចំពោះយើងតើមានអ្វីទាំង13ដែរព្រោះយើងដឹងថាតចរិតគឺសំខាន់ណាស់ហើយទំនុកចិត្តគឺសំខាន់ណាស់នៅក្នុងសង្គមនៅក្នុងការរស់ជីវិតផ្សេងនៅក្នុងការទំនាក់ទំនងផ្សេងគឺទំនុកចិត្តជារឿងសំខាន់បាទវិលមកកាន់វីដេអូយើងមួយទៀតថ្ងៃនេះយើងសូមលើកយកនៅប្រធានបទមួយដែលក្តៅគគុកព្រោះមនុស្សយើងតែងតែត្រូវការទំនុកចិត្តនៅពេលដែលគេទិញផលិតផលសេវាកម្មរបស់យើងត្រូវឆ្លងកាត់3ដំណាក់កាលទី1គេស្គាល់យើងទី2គេចូលចិត្តយើងទី3គេមានទំនុកចិត្តលើយើងដូច្នេះថ្ងៃនេះខ្ញុំសូមលើកយកនៅប្រធានបទមួយគឺអតចរិតទាំង13ដើម្បីបង្កើនទំនុកចិត្តដល់អ្នកដទៃចំពោះយើងតើមានអ្វីទាំង13ហ្នឹងព្រោះយើងដឹងថាអតចរិតគឺសំខាន់ណាស់ហើយទំនុកចិត្តគឺសំខាន់ណាស់នៅក្នុងសង្គមនៅក្នុងការរស់ជីវិតផ្សេងនៅក្នុងការទំនាក់ទំនងផ្សេងគឺទំនុកចិត្តជារឿងសំខាន់ដូច្នេះថ្ងៃនេះខ្ញុំសូមលើកនៅនឹងប្រធានបទនឹងមកបង្ហាញដល់បងប្អូនអស់គ្នាគឺអតចរិតទាំង13ដើម្បីបង្កើនទំនុកចិត្តដល់អ្នកដទៃចំពោះយើងទី1គឺត្រូវទម្លាប់ឬត្រូវរៀននិយាយឲ្យត្រង់ត្រង់កុំប្រឆាំងប្រឆាំងអ្នកខ្លះចូលចិត្តនិយាយអីប្រឆាំងឈៀងប្រឆាំងឈៀងអញ្ចឹងកុំនិយាយប្រឆាំងឈៀងគឺនិយាយត្រង់ត្រង់តាមដងថា1 1 2គឺ2 3គឺ3កុំចង់និយាយថា2អត់និយាយ2តែនិយាយ1 + 1អញ្ចឹងកុំប្រឆាំងឈៀងអីឯសោះគឺនៅពេលដែលយើងចង់និយាយទៅនរណាម្នាក់ឬចង់និយាយពីស្អីមួយគឺនិយាយត្រង់ត្រង់តែម្ដងពេលនោះគេនឹងថាយើងជាមនុស្សដែលនិយាយ1 1 2 2គឺមិននិយាយម្ដងចេះម្ដងចោះឬក៏មិននិយាយប្រឆាំងប្រឆាំងមិនថាចង់នៃមិនគឺយើងត្រូវនិយាយអញ្ចឹងទី2នោះគឺត្រូវចេះបង្ហាញការគោរពដល់អ្នកដទៃនៅពេលដែលយើងគោរពគេគេនឹងគោរពយើងវិញហ្នឹងគឺសំខាន់ដូច្នេះការគោរពអ្នកដទៃជារឿងសំខាន់ព្រោះថាមនុស្សម្នាក់គឺគាត់មានគុណតម្លៃរៀងរៀងខ្លួននៅក្នុងការគោរពមេចាស់ត្រីប្រុសគឺសុទ្ធតែមានគុណតម្លៃក្នុងការគោរពដូច្នេះគឺត្រូវចេះគោរពដល់អ្នកដទៃចំណុចទី3នោះគឺតម្លាភាពមិនលំអៀងយុត្តិធម៌ធ្វើអ្វីត្រូវតែយុត្តិធម៌មិនបាក់ពួកត្រូវមានតម្លាភាពមិនលំអៀងកាន់ជើងនេះកាន់ជើងនោះជាដើមដាក់ក្នុងនាមជាមនុស្សឬដើម្បីឲ្យគេទុកចិត្តយើងគឺធ្វើអីត្រូវតែតម្លាភាពហើយយុត្តិធម៌ចំណុចទី4បើថាខុសនិយាយខុសត្រូវថាត្រូវអញ្ចឹងមិនថាយើងឃើញនរណាមួយប្រឹកទៅកំហុសអីគឺនិយាយចំចំតាមដងគុំបោបាច់ច្រើនពេកធ្វើឬ1 1 2 2អញ្ចឹងខុសខុសគឺត្រូវត្រូវត្រូវឲ្យច្បាស់លាស់ខ្លាំងគុំប្រឡែងប្រឡំអញ្ចឹងបើអ្វីមួយខុសគឺគឺទទួលស្គាល់ការប្រថាខុសត្រូវហ៊ាននិយាយថាខុសបើត្រូវត្រូវហ៊ាននិយាយថាត្រូវចំណុចទី5គឺបង្ហាញភាពស្មោះត្រង់ស្មោះស្ម័គ្រដល់អ្នកដទៃមិនកឹបពេកលួចបន្លំជាដើមឡើយកាលណាយើងលួចគេឬបន្លំមិនមួយដល់គេទំនុកចិត្តនឹងធ្លាក់ចុះលាមនៅពេលដែលគេដឹងអញ្ចឹងសំខាន់ណាស់កន្លែងហ្នឹងគឺត្រូវតែបង្ហាញភាពស្មោះត្រង់ជានិច្ចគឺមិនកឹបកេងមិនលួចបន្លំចំណុចទី6ធ្វើចេញជាលទ្ធផលជួនកាលយើងស្មោះត្រង់យើងគោរពដល់អ្នកអតីតយើងតម្លាភាពយើងមិនលំអៀងទេប៉ុន្តែការងារយើងអាចតែចេញជាលទ្ធផលដល់ប្រពន្ធសោះឬក៏សន្យាទទួលការងារពីគេមកឬក៏សន្យាធ្វើឲ្យមួយធ្វើទៅអត់ចេញលទ្ធផលសោះគេហៅលំលំអញ្ចឹងធ្វើអីលទ្ធផលព្រោះថាមានតែលទ្ធផលទេដែលបញ្ជាក់អំពីសមត្ថភាពរបស់យើងមានតែលទ្ធផលទេដែលបញ្ជាក់អំពីការគិតរបស់យើងថាត្រូវមានតែលទ្ធផលដែលធ្វើឲ្យគេជឿជាក់មកលើយើងដូច្នេះធ្វើឲ្យត្រូវតែចេញឲ្យលទ្ធផលចំណុចទី7គឺបន្តការអភិវឌ្ឍខ្លួនឲ្យកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃគុំនៅដដែលព្រោះម៉េចឲ្យច្បាស់ថាថ្ងៃហ្នឹងគឺយើងប្រសើរជាងសមអញ្ញគុំរបៀបថ្ងៃហ្នឹងអត់យើងសមអីឬនៅដដែលដូច្នេះត្រូវបន្តការរៀនសូត្ររៀនសូត្រតាមរយៈអានសៀវភៅតាមរយៈស្ដាប់គេតាមរយៈមើលតាមរយៈអង្កេតតាមរយៈអីគ្រប់បែបយ៉ាង
្នេះឱកាសនៃការរៀនសូត្រមានច្រើនណាស់ក្នុងសម័យបច្ចុប្បន្នការរៀនសូត្របានកាន់តែច្រើនវិធីមានទូរស័ព្ទដៃមួយក៏អាចរៀនសូត្របានមើល YouTube មើលវីដេអូដែលខ្ញុំកំពុងចែកចាយនឹងជាដើមឡើយគឺសុទ្ធតែជាការរៀនសូត្រអភិវឌ្ឍខ្លួនពីមួយថ្ងៃទៅមួយថ្ងៃចំណុចទី8ដែលហ៊ានប្រឈមមុខនឹងការប៉ិតធ្វើអីក៏ដោយតែហ៊ានប្រឈមមុខនឹងការប៉ិតកុំទឹកស្េះនឹងការប៉ិតឲ្យសោះការប៉ិតមិនគឺត្រូវហ៊ានប្រឈមមុខហើយដោះស្រាយវាពីមួយជំហានទៅមួយជំហានកុំទឹកស្េះនឹងការប៉ិតចំណុចទី9ត្រូវមានគោលដៅឬគោលបំណងក្នុងជីវិតបាស់លាស់បើមិនបើយើងរស់នៅដោយអត់មានគោលដៅឬអត់មានគោលបំណងនៅក្នុងជីវិតទេវាស្មើនឹងជីវិតរបស់យើងអត់ណៃហើយយើងធ្វើនេះម្ដងធ្វើនេះម្ដងធ្វើនោះម្ដងចង់បាននេះម្ដងចង់បាននោះអញ្ចឹងគេអត់ជឿជាក់លើយើងទេគឺត្រូវមានគោលដៅច្បាស់លាស់នៅក្នុងជីវិតថាយើងធ្វើអីគេចំណុចទី10គឺទទួលខុសត្រូវចំពោះលទ្ធផលនៅពេលដែលយើងទទួលការងារគេមកធ្វើឬក៏យើងធ្វើអ្វីមួយត្រូវហ៊ានទទួលខុសត្រូវពាក្យខ្មែរយើងគឺល្អបានណាហ៊ានទទួលខុសត្រូវហ៊ានទទួលទាំងខុសហ៊ានទទួលទាំងត្រូវទោះបីលទ្ធផលយ៉ាងម៉េចក៏ដោយយើងត្រូវតែទទួលយកវាដើម្បីធ្វើម៉េចកែលម្អឲ្យប្រសើរឡើងពីមួយចំហៀនទៅមួយចំហៀននេះគឺចំណុចទី10ចំណែកចំណុចទី11គឺត្រូវតែជាមនុស្សប្រកែកស្ដាប់គេអ្នកខ្លះស្ដាប់ដើម្បីឆ្លុះអ្នកខ្លះស្ដាប់ដើម្បីឲ្យយល់អ្នកខ្លះស្ដាប់ដើម្បីបានប្រយោជន៍ឯផ្សេងផ្សេងដូច្នេះដើម្បីបង្កើនទំនុកចិត្តពីអ្នកដទៃនៅលើខ្លួនយើងយើងត្រូវតែជាមនុស្សប្រកែកស្ដាប់គេស្ដាប់ឲ្យយល់អញ្ចឹងអ្នកដែលប្រកែកស្ដាប់មានន័យថាស្ដាប់ដើម្បីឲ្យយល់ហើយដើម្បីឆ្លើយតបទៅវិញឲ្យត្រូវនឹងអ្វីដែលខ្លួនយល់មិនមែនស្ដាប់ដើម្បីឆ្លោះប្រកែកឬស្ដាប់ដើម្បីនិយាយយកឈ្នះយកចាញ់អត់ទេគឺស្ដាប់ឲ្យយល់អ្នកប្រកែកស្ដាប់គឺប្រកែកស្ដាប់យ៉ាងម៉េចឲ្យយល់ហើយខ្ញុំសន្មតថាខ្លួនឯងយល់ហើយចេះគួរគេបញ្ជាក់ប្រសិនបើយើងយល់ថាខ្លួនឯងអត់ទាន់យល់ពីវាចំណុចទី12គឺមានការផ្ដាច់ញាចំពោះក្នុងការធ្វើអ្វីមួយនៅពេលដែលយើងធ្វើអ្វីមួយយើងត្រូវតែផ្ដាច់ញាធ្វើវាឲ្យបានឲ្យចេញជាលទ្ធផលខ្ញុំធ្វើគ្រាន់តែជួបឧបសគ្គតិចតិចឈប់ជួបឧបសគ្គទួចឈប់អញ្ចឹងអានឹងគេហៅមិនមែនគេហៅថាមនុស្សដែលមិនប្រាជ្ញាខ្ពស់មនុស្សដែលប្រាជ្ញាខ្ពស់ក្នុងការចិលឲ្យចេញជាលទ្ធផលហ្នឹងគឺទោះបីជាជួបឧបសគ្គយ៉ាងណាក៏ដោយឬក៏ធ្វើទៅពិបាកយ៉ាងណាក៏ដោយគាត់នៅតែបន្តធ្វើរហូតដល់ចេញដល់ជាផ្លែផ្កាទៅគាត់បន្តធ្វើអ្វីទៅផ្សេងផ្សេងទៀតអញ្ចឹងគឺមានការប្រាជ្ញាចិត្តខ្ពស់ចំណុចទី13គឺពង្រឹងទំនុកចិត្តបន្ថែមរហូតព្រោះថាទំនុកចិត្តអត់មានដែនកំណត់កាលណាថ្ងៃនេះទំនុកចិត្តកម្រិតទី1អាចទំនុកចិត្តកម្រិតទី2ខាងស្អែកទំនុកចិត្តកម្រិតទី3អញ្ចឹងទំនុកចិត្តគឺអត់មានដែនកំណត់ទេយើងត្រូវបន្តការពង្រឹងទំនុកចិត្តបន្ថែមជារៀងរហូតនេះគឺជាអត្តចរិតទាំង13របស់យើងដើម្បីយើងអនុវត្តទៅយើងធ្វើទៅដើម្បីឲ្យអ្នកផ្សេងទុកចិត្តមកលើយើងកាន់តែខ្លាំងអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូមួយនេះប្រសិនបើមានចម្ងល់អាចសរសេរនៅក្នុង comment បានឬសំណួរពោលផ្សេងៗក៏អាចសរសេរនៅក្នុង comment បានហើយជួយ like ក៏ដូចជា subscribe channel របស់យើងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទសូមអរគុណ